ក្នុងនាមជាប្រជាប្រដ្ឋម្នាក់ក្នុងនាមជានយោបាយម្នាក់សូមថ្កោលទោសយ៉ាងដែលហាងការចំពោះយោធាថៃដែលប្រើប្រាស់នៅ S16 ទម្លាក់គ្រាប់បំផ្លាញនៅសមិទ្ធផលជាតិរបស់កម្ពុជាការប្រយុទ្ធមិញនេះគឺលើព័ត៌មានដ៏សោកសៅមួយគឺយោធាថៃបានទម្លាក់គ្រាប់ពី S16 បាទរហូតដល់3គ្រាប់លើស្ពានអូជីកព្រំប្រទល់ខេត្តសៀមរាបនៅខេត្តឧត្តរមានជ័យបើនិយាយពីព្រំប្រទល់ស្រុកវិញគឺព្រំប្រទល់ស្រុកស្រីស្នំនិងស្រុកចុងកាលបាទកាលពីប្រហែលថ្ងៃមុនខ្ញុំបានទៅស្រីស្នំហើយក៏ហួសទៅដល់ស្រុកចុងកាលហួសទៅចុងកាលទៅទៀតបាទដើម្បីមើលសភាពការបងប្អូនភៀសសាក់យើងហើយក៏នាំជំនួយមួយចំនួនជូនបងប្អូនកងទ័ពយើងនឹងហើយស្ពានមេជីកហ្នឹងគឺខ្ញុំហើយនឹងក្រុមការងាររបស់ខ្ញុំគឺពលម្ចាស់ប្រហែលជា3អង្គហ្នឹងគឺបានឆ្លងកាត់ដែរហើយក៏បាននិយាយគ្នាតាក់ទងជាមួយនឹងស្ពានអូជីកហ្នឹងដែរបាទប៉ុន្តែមិនគិតថាវាលឿនដល់ថ្នាក់ហ្នឹងទេគឺយោធាថៃបានសម្រេចចិត្តបំផ្លាញស្ពានមេជីកហ្នឹងដល់ទម្លាក់គ្រាប់បាទដល់ទៅ3គ្រាប់ពី S16 ហ្នឹងដែលធ្វើឲ្យស្ពានមេជីកខូចខាតយ៉ាងដំណំតែម្ដងខ្ញុំគិតថាប្រហែលជាក្នុង 50% នៃការខូចខាតហ្នឹងវាមិនទាន់ខូចខាតទាំងស្រុងប៉ុន្តែ 50% ហើយបាទដែលខូចខាតហើយស្ពានហ្នឹងគឺជាដំណងជាប់ដ៏សំខាន់បំផុតក្នុងការធ្វើដំណើរក្នុងការចរាចរទំនិញក៏ដូចជាមធ្យោបាយប្រើប្រាស់ផ្សេងៗរបស់ប្រជាពលរដ្ឋខ្មែរយើងពីខេត្តនានាទៅកាន់ខេត្តឧត្តរមានជ័យក៏ដូចជាពីព្រំប្រទល់ប្រទេសថៃមកព្រំប្រទល់ប្រទេសខ្មែរយើងពីខេត្តឧត្តរមានជ័យទៅខេត្តនានាជាពិសេសគឺខេត្តសៀមរាបហើយនិងខេត្តប្រទេសមានជ័យបានវាជារឿងដ៏សោកសៅមួយហើយក្នុងនាមជាប្រជាប្រដ្ឋម្នាក់ក្នុងនាមជានយោបាយម្នាក់សូមថ្កោលទោសយ៉ាងដែលហាងការចំពោះយោធាថៃដែលប្រើប្រាស់នៅ S16 ទម្លាក់គ្រាប់បំផ្លាញនៅសមិទ្ធផលជាតិរបស់កម្ពុជាជាពិសេសបំផ្លាញនៅហេដ្ឋារចនាសម្ព័ន្ធជាតិរបស់កម្ពុជាដែលធ្វើឲ្យប្រជាប្រដ្ឋខ្មែរបាត់បង់នូវផលប្រយោជន៍ក៏ដូចជាប្រជាជាតិខ្មែរទាំងមូលគឺបាត់បង់ផលប្រយោជន៍យ៉ាងមហិមា